ជម្រាបសួរពុកម៉ែបងប្អូនអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញអំពីកដូបរបស់ខ្ញុំទីដែរហើយកដូបខ្ញុំនេះគឺចំបានរយៈពេល30ថ្ងៃហើយគឺវាធំធំហើយក៏ដល់ពេលវាចាប់ពូផងដែរហើយនេះវាកំពុងតែស៊ីស្លឹកចេកដែលខ្ញុំដាក់យើទៅកដូបគឺងាយស្រួលចិញ្ចឹមគឺវាស៊ីស្លឹកចេកស្លឹកស្មៅនិងស្លឹកអំពៅជាដើមហើយនេះគឺជាកន្លែងដែកខ្សាច់ដែលវាពងអស់គ្នាមើលប្រហោងនេះវាពងគឺវាពងនេះប្រហោងនេះគឺវាមា
ហើយបងប្អូនទាំងអស់គ្នាហើយបងប្អូនរបស់យើងគឺនៅជ្រៅនេះគឺវានៅដល់បាតខ្សាច់ដែលយើងដាក់រៀបចំនេះមែនមែនឬគឺមួយទៀតគឺជាពងផងដែរហើយការយកពងរបស់វាគឺយើងអាចយកពងរហូតបានទៅដល់កន្លះគីឡូឬមួយគីឡូទៅតាមចំនួនដែលយើងចិញ្ចឹមបើយើងចិញ្ចឹមមកត្រង់មួយគីឡូយើងអាចយកពងរហូតបានទៅដល់4គីឡូហើយយើងអាចយកកដោបនេះទៅបំពងលក់ខ្លួនឯងដោយបានលក់បានក្នុងតម្លៃ20%ក្នុងមួយគីឡូឬក៏